ប្រភពព័ត៌មានដែលដឹងថារថយន្តរេហ្វ័រប៉ហ្វ័របកបរបើកចេញពីផ្លូវបេតុងក្នុងភូមិតងួនពីត្បូងទៅជើងជីឆ្លងផ្លូវហ្វ័របរហ្វីដែលមិនបានមើលឆ្វេងស្ដាំនោះទេធ្វើឲ្យរថយន្តរេងរវើមីនីប៉ហ្វ័របដែលជីពីអ្នកហ្វ្រេមម្នាក់ប្រុសម្នាក់បើកបរពីលេខតកាតបានបើកទៅបុករថយន្តជីឆ្លងផ្លូវធ្វើឲ្យរថយន្តទាំងពីរគ្រឿងខូចខាតដូចគ្នាតែរថយន្តរេហ្វ័រខូចខាតច្រើនជាងរថយន្តរេងរវើមីនីចា៎ហើយក្រោយពេ
tam bất tử quạt ở trong lửa lang.